បុរសដែលជាអ្នករត់កង់3ឥណ្ឌាអ្នកហ្នឹងគាត់បានដេកស្លាប់នៅខាងក្នុងម៉ូតូកង់3ឥណ្ឌារបស់គាត់។ អាហ្នឹងវាពិបាកចិត្តឲ្យសាប្រពន្ធហ្នឹងវាលែងហ្នឹង32ឆ្នាំមានកូនមួយបើប្រពន្ធវាលែងហើយឥឡូវឯងទៅឲ្យអាយុខ្លីដូចជាតិហ្នឹងទៀតក្មួយហើយឯងទៅកើតគេអ្នកមានទៅក្មួយឥឡូវទៅស្រុកយើងវិញទៅធ្វើបុណ្យនៅស្រុកនោះអូនអើយ ស្រុកកំណើតទៅណាវិញ? នៅស្វាយរៀងទៅធ្វើបុណ្យនៅស្រុកមួយណាឯងមានខណ្ឌឯងទៅនេះឡានពេទ្យគេមកហើយទៅជាមួយអ៊ំស្លាប់លើកង់3នោះអូនអើយ ចោលកមើលទៅបាទ ចោលកឬសាក់ខ្លួនក្រខំរកស៊ីឲ្យប្រពន្ធឲ្យកូនគេលែងទៀតបាក់ចិត្តប្លែកស៊ីអីម្ដងគេលែងហើយវាបាក់ចិត្តវាប្រាប់ណាមកហ្នឹងឲ្យវាលោមហើយតែក៏ពិបាកចិត្តវាក់អីនៅវាមិនស្ដាប់ទេនេះអើយ បងប្អូនប្រជាពលរដ្ឋយើងហ្នឹងក៏រកកង់3ជិះក៏ទៅហៅបាទទៅហៅទៅក៏ហៅទៅគាត់អត់ភ្ញាក់បាទហើយសង្ស័យក៏ប្តឹងទៅខាងសមត្ថកិច្ចប៉ុស្តិ៍ឲ្យមកជួយមើលហើយខណៈពេលដែលមកមើលហ្នឹងក៏ស្រាប់តែដឹងថាគាត់ហ្នឹងបានស្លាប់នៅលើម៉ូតូកង់3ឥណ្ឌារបស់គាត់ក៏បង្កឲ្យមានការភ្ញាក់ផ្អើលតែម្ដងទៅបាទ។ ហើយទៅខាងគេអ្នកមានទៅកុំឲ្យកើតទៅអ្នកក្រចាំពិបាកណាស់អាហ្នឹងវាពិបាកចិត្តឲ្យសាប្រពន្ធហ្នឹងវាលែងហ្នឹងដោយសារប្រពន្ធគេលែងវាចិត្តនឹងមួយខ្ញុំ គាត់មានឈ្មោះដែរអ៊ំស្រី? ចា។ អ្នកស្លាប់មានឈ្មោះដែរ? ឈ្មោះរ៉ូ រ៉ូណាអាយុគាត់ដែរជាប្រហែលឆ្នាំហើយ? 32ឆ្នាំវាកើត93ហ្នឹងមានកូនមួយបើប្រពន្ធគេលែងហើយ អូ ប្រពន្ធនឹងគេមានថ្មីទៀតហើយពីនោះ លែងមកជាប្រហែលខែហើយអ៊ំ? ថ្មីថ្មីនោះមុនចូលឆ្នាំនោះ។ បាទបាទបាទ។ ចាបើវាពិបាកចិត្តវានោះឥឡូវឯងទៅឲ្យអាយុខ្លីដូចជាតិនឹងទៀតក្មួយហើយឯងទៅកើតគេអ្នកមានទៅក្មួយឥឡូវទៅស្រុកយើងវិញទៅធ្វើបុណ្យនៅស្រុកនោះអូនអើយ ស្រុកកំណើតទៅណាវិញ? នៅស្វាយរៀង អូនៅស្វាយរៀង។ ចា បាទប្រិយមកទៅ ឲ្យអដេញក្មួយខ្ញុំទៅឯងទៅស្រុកមួយណាទៅធ្វើបុណ្យនៅស្រុកមួយណាឯងមានខណ្ឌឯងទៅនេះឡានពេទ្យគេមកហើយទៅជាមួយអ៊ំ កូនរបស់អ្នកស្លាប់ប្រុសស្រីអ៊ំ? កូនស្រី បាទបាទបាទ។ នេះឪវា គាត់ស្លាប់លើកង់3អ៊ំណា ស្លាប់លើកង់3នោះអូនអើយ ចោលកមើលទៅបាទ ចោលកឬសាក់ខ្លួនក្រខំរកស៊ីឲ្យប្រពន្ធឲ្យកូនគេលែងទៀតបាក់ចិត្តប្លែកស៊ីអីម្ដងវាពិបាកចិត្តហ្នឹងអាហ្នឹងគេលែងហ្នឹងហើយវាពិបាកចិត្តវាប្រាប់ណាមកហ្នឹងឲ្យវាលោមហើយតែក៏ពិបាកចិត្តវាក់អីនៅវាមិនស្ដាប់ទេនេះអើយ។ បាទអនុញ្ញាតគោរពជម្រាបសួរប្រិយមិត្តទ្រូទស្សនិកជនជាទីមេត្រីដែលនិយមតាមដានទស្សនារកការផ្សាយរបស់អង្គភាពសារព័ត៌មាន TV Facebook នៅព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2025នេះគឺមាននៅករណីប្រជាពលរដ្ឋគាត់បានប្រទះឃើញបុរសបាទដែលជាអ្នករត់កង់3ឥណ្ឌាម្នាក់ហ្នឹងគាត់បានដេកស្លាប់នៅខាងក្នុងម៉ូតូកង់3ឥណ្ឌារបស់គាត់ដោយយើងពុំទាន់ដឹងអំពីមូលហេតុនៃការស្លាប់នៅឡើយទេ។ ពាក់ព័ន្ធទៅនឹងករណីដែលបង្កឲ្យមានការភ្ញាក់ផ្អើលនេះគឺកើតឡើងនៅតាមបណ្ដោយផ្លូវ184ដែលស្ថិតនៅក្នុងសង្កាត់ជ័យជំនះខណ្ឌដូនពេញរាជធានីភ្នំពេញដែលបង្កឲ្យមានការភ្ញាក់ផ្អើលខ្លាំងមែនទែនទៅដល់បងប្អូនប្រជាពលរដ្ឋហើយជាក់ស្ដែងឥឡូវនេះខាងសមត្ថកិច្ចជំនាញចក្ខុដូចជាកសលវិច័យលោកបានមកដល់ទីតាំងខាងលើបាទកំពុងតែត្រួតពិនិត្យទៅលើសាកសពបាទកំពុងតែត្រួតពិនិត្យទៅលើសាកសពផងដែរហើយចំពោះមូលហេតុនៃការស្លាប់របស់គាត់គឺអត់ដឹងទេបាទគឺយើងអត់ទាន់ដឹងទេហើយសាច់ញាតិក៏បានមកដល់ផងដែរប្រិមត្តទស្សនិកជនបាទសាច់ញាតិក៏បានមកដល់ផងដែរសាច់ញាតិកំពុងតែទៅហូរយំប្រិមត្តអើយបាទ។ ពាក់ព័ន្ធទៅនឹងករណីនេះព័ត៌មានបឋមដែលខ្ញុំទទួលបានពីកន្លែងកើតហេតុថាមានបងប្អូនប្រជាពលរដ្ឋយើងហ្នឹងក៏រកកង់3ជិះបាទហើយក៏ទៅហៅបាទទៅហៅទៅក៏ហៅទៅគាត់អត់ភ្ញាក់បាទហើយសង្ស័យក៏ប្តឹងទៅខាងសមត្ថកិច្ចប៉ុស្តិ៍ឲ្យមកជួយមើលហើយខណៈពេលដែលមកមើលហ្នឹងក៏ស្រាប់តែដឹងថាគាត់ហ្នឹងបានស្លាប់បាត់ទៅហើយបាទ។ បានស្លាប់នៅលើម៉ូតូកង់3ឥណ្ឌារបស់គាត់ហើយក៏បង្កមានការភ្ញាក់ផ្អើលតែម្ដងទៅបាទដោយតែខ្ញុំបានបញ្ជាក់ទៅកាន់ប្រិយមិត្តចឹងគឺហេតុការណ៍នេះគឺកើតឡើងតាមបណ្ដោយផ្លូវ184ដែលស្ថិតនៅក្នុងសង្កាត់ជ័យជំនះខណ្ឌដូនពេញរាជធានីភ្នំពេញបាទអរគុណប្រិយមិត្តទស្សនិកជនដែលចំណាយពេលវេលាដ៏មានតម្លៃចូលទស្សនាដល់ការផ្សាយខណៈពេលនេះខ្ញុំបានសំណាងក៏សូមបិទបញ្ចប់នៅការផ្សាយតែត្រឹមនេះផងដែរសូមអរគុណសូមគោរពលា។